បោកងាវទៀតហើយឆែកអ៊ូហូគួរថ្ងៃនេះខ្ញុំមកលក្ខណៈគ្រួសារបងអ្នកទាំងអស់គ្នាសំខាន់បានជាមួយនឹងសាច់ជ្រូក3ជាន់បំពងទៀតអ្នកទាំងអស់គ្នាមែនទេទៀតនេះបាយកូនញ៉ាំមីដែរមើលកូនមើលចោះសិនមើលកូនមកធ្វើអីដែរនេះកូនញ៉ាំកើតមែនអឺចេចេញ៉ាំអ្នកទាំងអស់គ្នាហូបបាយដល់កូនជម្រាបសួរអំពុមីងដល់កូនជម្រាបសួរអំពុមីងសិនជម្រាបសួរអំពុមីងសិនជម្រាបសួរអំពុមីងហូបបាយនៅថ្ងៃនេះមកបានបុកជាមួយដឹងងាវហើយនឹងល្ហុងទៀតហើយសំខាន់មានជាមួយមានស្បែកជ្រូកបំពងទៀតញ៉ាក់សាច់នេះឯងទៀតប៉ាវែងមកបងហូបបាយវិញអត់ចាកតណៅបាទចាំបាយនិយាយស្អីគេយកមានអ្នកនិយាយមួយអីតើមើងើបសិនបានហូបបាយជាមួយនឹងបកគុណចែកទៅហើយហើយតតទៅទៅសង្ហាទាញនឹងហាចាញ់បន្តិចទៅទាញទៅអីអានេះបាយអ្នកទាំងអស់គ្នាដាក់នេះហ្មងកុំឲ្យនេះច្រើនណែដាក់បាយលាយមួយហ្នឹងហ្មងអូខេអីអត់អស់គ្នាអើយអូស្អីនោះខ្ញុំសុំហូបដៃហ្នឹងខ្ញុំសុំហូបដៃហ្នឹងមើលបើព្រមបងងងងងងដេលីកូនអាយខ្ញុំអូហូមកយកមកឲ្យបងអើយມັນក្តៅទៅគួយងោកទៀតសំខាន់ពណ៌ស្អាតទៀតថ្ងៃហ្នឹងញ៉ាំក៏ញ៉ាំហឺនិយាយថាមកវិសោកវិញមកធ្វើញ៉ាំមួយម៉ាត់ហើយគេធ្វើនេះមួយម៉ាត់មកពីស្រុកមកញ៉ាំតែចាំបាច់និយាយទៀតអើហើយខ្ញុំនិយាយអត់បានប្រាប់បងប្អូនពូមីងតើបាញ់មិញថ្លង់មិញមិត្តជាទៅចាស់បងខ្ញុំអត់ទេបងខ្ញុំមិនចង់ងាយណាបងអើយអត់ញ៉ាំញ៉ាំមកណាអរប្រញ៉ាំមែនណាហ៎បុកលហុងស្រគឿងាញ់ហ៎អានខំបានផងបងប្អូនអស់គ្នាហូបបាយនៅអូយបាយក្តៅក្តៅទៀតញ៉ាក់សាច់ញ៉ាអាយឈឺខំស្រឡាញ់បងជិននេះសបហូចាអរគុណសបតបទៅមកញ៉ាំញ៉ៃអីពេកអញគេញ៉ាំញ៉ាំបានមែនគេចូលមើលសំណាងហើយចង់ដឹកចិត្តបងរហូតដល់ហើយបានញ៉ាំរត់ថ្ងៃហើយកូនពីនេះចង់ញ៉ាំដែរទៅចែកចូលនេះមកមីបិចប់បងឲ្យសំខាន់លហុងសាគីឡាតែយកសាគីរៀងហឹងហឹងណាបងអើយញ៉ាំក្រហៅហើយប
បងចាស់ហើយច្បងងាវស៊ីងាវទៅចង់ឃើញមុខកូនប្រុសបងកូនប្រុសមានកូនខ្ញុំមកពីណាបងក្មួយខ្ញុំតាក្មួយខ្ញុំតាបងងាវច្រើនពេកស៊ីងាវសិនកូនមកញ៉ាំហើយអើអាបានហូបងាវមែនអូយបាយក្តៅក្តៅញ៉ាក់សាច់បាយដៃចាឆ្ងាញ់ម្ល៉េះហើយឆ្ងាញ់មែនណា CA U CA ហូបអីញ៉ាំអីសុំពិសាទៅទៅទៅអបអរខមមិនដល់ពីបន្តមិនអត់ចាប់ទៀតឯងបងបើកហាងបុកអូយបងបើមានទេដល់បុកមែនតាតិចទៀតខ្ញុំបើកបើមានពេលខ្ញុំទៅបើកហាងបុកលហុងមែនតាបើអត់ពេលបុកលហុងសាច់ជ្រូកកំប៉ុងគាត់ពេញស្រុកហ្មងគាត់ហ្នឹងហើយខ្ញុំញ៉ាំកាហ្វេណាណែពួកខ្ញុំញ៉ាំហើយមិនដែលឃើញធាត់ហ្នឹងពួកដូចទៅឡងទៅដៃដែរណាពួកវាអត់ស្រួលបើទៅយើងចែកឬញ៉ាំមានថាទៅអីផងបើយើងទៅចាញ់ទៅក្រចកចែចេនីស្អាតហើយអើងគេហៃសូហ៎ទៅដាក់ដាក់ទៀតហាយចាជេនីចាហាយអត់មានបន្លែសោះថ្ងៃណាបងនេះមកមានបាយដាក់ដូចថ្ងៃម៉េចថ្ងៃនេះគឺមួយក៏យើងអត់បានញ៉ាំទៅមកញ៉ាំចាហុងចាគៀចឹងហ្នឹងហុងដល់គៀមកខ្ញុំថាផ្លែគ្រូមិនសល់មកអត់បានមើលបងអ៊ូហ៊ូពូអ៊ូហ៊ូថាផ្សាយខូចមានអារម្មណ៍ថាខូចយើងជូរដិតខុសធម្មតាជិះបាក់ក្រូចនោះប្លែកយកវិញជុំយកជុំអូស៊ីដល់ហាក់បាច់យើមកណែអត់គ្នាធ្វើការចុចឡាច់អំយ៉ាក់មួយមើលបោហូស្អាតអរគុណបាក់បោមករាបាក់ទេបងមករានឹងនឹងដល់មកម៉ែមកយកមកបាក់ផងបាត់ម៉ោង2ម៉ោង3ដល់អូយញ៉ាំណាស់ហងអើយទំនងឆ្ងាញ់ណាស់ចង់ញ៉ាំដាចាចេនីអូយមិនទំនងឆ្ងាញ់ទេបងគឺឆ្ងាញ់ហ្មងក៏បុកលហុងឆេកអ៊ូហ៊ូរួយបុកអាចាអឺទីអានខមមិនអានខមមិនទៀតអាគេដាក់គេអំពូមីណាដេឌីដាក់ដូចហ៊ីងដែរណាមីដូចអីគេដូចហ៊ីងមែនកូន
ខ្ញុំស្មាតទោះបបខ្ញុំថ្ងៃឡើងបិទមាត់អត់ចិត្តធ្វើមួយស្បែកជួបថាជួប3ជាន់ពងទៀតអើជួយញ៉ោកហ្មងបងធ្វើបាបផែនស្រកទឹកមាត់ដល់ម៉ាមីចង់ញ៉ាំចាយនេះអត់ដឹងអីផងនេះដេយកបាក់អីចង់ញ៉ាំសាប់នេះហាយីអឺថាម៉េចមិនថើឡើយហ្នឹងនិយាយអត់តែដឹងចាស់ទុំនិយាយទេមិនដេឌីហែងអូថើដេឌីឯងមិនចំឯងទេហែងដេឌីឯងនេះរបៀបអញ្ចឹងណាយាយដល់ឡាអានីដៃយអូណាគេដាក់រូបក្រពើឲ្យកូនខ្ញុំទៀតដែរចាខ្ញុំអង្គុយនៅមុខនេះសួរចាសេនីមកវិញហើយមែនវាឈួតនឹងវាទៅសំសាននាំវាទៅផ្ទះអ៊ំណាក់អ្ហ៎បងចាដល់ចប់គេពេកមានប្រាប់អីតាមមិញមានសាក់សៃអត់ហ្នឹងមានមិនតាមមិញតែមិនខ្លួនគេនិយាយហ៎អមកចឹងបងថាចាម៉ែហូប៉ិនហ្នឹងសិនណាខ្ញុំសង្សាខ្ញុំហៅទៅផ្ទះអ៊ំណាក់ទៅទៅហើយវាអត់ទៅទេណាវានៅម្បែក្បែរអញហ្នឹងដល់ព្រមទៅណាសោះចៃអើយសាច់ជ្រូកមកដុំទៀតមកចៃមើលណែអត់ទេអង្គធម្មិនអាហ៎អូឆ្ងាញ់ណាស់ហ្នឹងមែនណាយាយទីមើលដាក់ពុកបេដូងអាយហ៎ប្រាប់អូពុកមែនដាក់បេដូងឲ្យមកអើយអាយថ្ងៃអាមុនដំបងអត់ហើយឥឡូវហើយមិនចឹងពីយូរទៅហើយណាហើយអាយយហើយថ្ងៃអាអូអូលេគេកូនម៉ែគេអូនចេះតែអូអីនោះគេដាក់អញ្ចឹងហ៎តែអើយរឿងម្សិលមិញកុំផ្លិចចោលទៅចាអញមិនផ្លិចទេសុំអាដុំទៀតមកចាយកអាក្រៀមបាញ់ខ្ញុំហូបអីគេអស់ហើយជួលទឹកទឹកវាហ្នឹងមើលទៅយ៉ាំម៉ែយ៉ាំបាយងាញ់ណាស់សួរស្អីចាយចុងគុកឃើញមែនថាចំគុកមែនខ្ញុំចង់ញ៉ាំសាច់ជ្រូកទៀតសាច់ជ្រូកមកលើកូនថ្ងៃចង្រៃសាហាវមើលឃើញអញចំគុកនេះយេកាន់ហើយសាច់ជ្រូកមកលើហើយអំពុំមិញដាក់តុកតាឲ្យ2នាក់មែនកូនវ៉ាវកតកតាឃ្លៀនបាយបងសុំមើលមុខអាផាអើសាយផាសាយប៉ុនបន្តិចហ៎សាយផាសាយប៉ុន
ខ្ជុំនេះមែនយើងមិនយើងបភៈមកកូនមែនហើយឲ្យអំភូមិមកមកតិចលើឡើងលើអើនេះមកក្រោយមកក្រោយនេះមកក្រោយចូលមកវ៉ាវអូដំនេះធំណាស់អើយអាយូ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 ដាក់ទៅលើមកបងកាប់ក្រាមវាអូយាយបើណែចាញ់ចេះហ្មងណាតែស្ដៅហ្នឹងថាជំរាបសួរអំពូមីងសិននិយាយមែនចាចង្កុកនឹងចាចេញនេះស្អាតជាងបងជំរាបសួរអំពូមីងសិនកុំចេះតែថាបងបើហូស្អាតចឹងអីបងណាទៀតមកជំរាបសួរអំពូមីងសិនអូយបងឲ្យបងមួយនេះញាក់សាច់សាហាវបងអើយនេះខ້ອຍនេះមកទៀតមកមើលណាអាប៉ាអូយបងហើយត្រូវឡើងមកឈរនេះនេះសួរមីងអាហ្វុនសំខាន់ស្រួយញោកនេះសួរអំពូមីងស្អាតអាប៉ាអូយខ្ញុំចាំខ្ញុំឲ្យតែចាំតែក្តៅណាតែក្តៅចាំបន្តិចសិនចាំឲ្យនេះមកហើយចាំអត់ទៀតមិនតន់ហើយហ្នឹងទៅណាចាប់ក្តៅមកអង្គុយមកអង្គុយចាំអង្គុយអង្គុយមកអង្គុយមកអាផាហងអស់រាប់ ABC សិន A ប៉ុអាផាមនុស្ស ABC D E F G H I K K L J K តើវាអត់ទៅ J K Y N អូចាក់ដៃអេអាប៉ាម្ដងងាអាប៉ាជាម្ដងចុះហមហមដល់ហើយ1 2 3មើលទៅអំពូមីងអាទីអេអាយថៃថៃនឹងចែកទៀងអាទៅនឹងហោះហមផងឈូអាអាគីយូរីចាឡាយូអេហ្វាយអេអីទៀតបាត់ណូវ៉ៃទេនេះយេឆ្លាតណាកូនឆ្លាតណាអូហូណាកូនព្រោះក្មួយខ្ញុំតាបងក្មួយខ្ញុំតាគាត់នៅផ្ទះគាត់ដល់ក្មួយខ្ញុំតាខ្ញុំទៅទទួលព្រលឹងក្មួយដេឌីដេឌីបាក់អីយើងខែព្រលឹងណាមែនឯងគេទៅអីគេអបអសាតូអីដេឌីបាក់បាត់មកទៅទីអាហ្វាមិនបានតែទៅលេងទៅទូរស័ព្ទទៅចុចទូរស័ព្ទមកណែវិញអង្គុនដេឌីបាទអឺយកអំពូមីងចុចឡាច់ឲ្យខ្ញុំម្នាក់មួយមកអូនែរំទៅទៅទេដេឌីបាទឥឡូវមកឈរក្រោយខ្ញុំបានខ្ញុំឲ្យញ៉ាំចាំមើលហ៎ចលក់សិនដេឌីនេះពីជាក់ម៉ែនេះមកញ៉ាំដៃពីណាបងអ៊ូហូឆប់យំហើយពេលជេនីមកវិញអឺស្រួយដោយបាយក្តាំងតើមិនអញ្ចឹងញ៉ាំលើហើយកូនបានញ៉ាំលើក្តៅអឺណែតាមឲ្យមើលមើលតាមមកតាមតាមខាងតាមអឺអឺអាហ្វុនទៅក្រាក់ក្រាក់ក្រាក់អូស្រួយដោយបាយក្តាំងតើមិញតើអឺនោះចាប់កូនផងជេ
ងូតខ្លាំងណាស់តបាតាហ្វុនតោះអេបតោះចាយសុំខោអាវចាយជានីពាក់ខ្លាំងខ្លួនឡើងលើតាខ្លួនឡើងលើតាដេឌីឡាយពីអ្នកម៉ាមីអត់ទេធ្វើធ្វើ I love you ឲ្យចាញ់មួយឆានណាតាអេមកចូលមើលឆាតមកអត់ដឹងថាឡាយមែនហ្ឡូមកចឹងខ្ញុំប្រាប់ភៀវតាមនឹងអូយដល់កអូនកោសំប៉ាតែខាងនេះក៏របស់មកខ្លួនទេហ្នឹងចឹងឥឡូវក៏ដកដងបាត់អីក៏ហឺបាត់ទៅបងហ៎អានេះគាត់ទៅលើអត់ដងមែនទៅ3ទៅ4ទៅ5អញទៅតែពងឡាយបានទេតែតែណាអេមកកូនដេឌីមីម្ដងតោះតោះចេះនេះទៅឆុងកាហ្វេមកបាយហើយត្រូវផឹកកាហ្វេអូយឆ្ងាញ់សាហាបងអើយសំខាន់មើលណែឡងស្រួយខ្ញោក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 មកបងអើយអូនចាំមើលអ្ហមកណែខាំអូនមិនងើខាំហើយខាំមកខាំហើយតើមកអាយយអាមណាថាវីដេអូមិនហាន់ណែហើយហូនតូចិត្តមើលអូនទាំងពីរតាអត់ខ្លួនតែចៃខនតើថាជួយញ៉ោអស់ហើយថប់ថប់មិនអស់ហើយហាថ្មីមកថប់មិនអស់ហើយថ្ងៃណាអត់មានទីចាំងមក2 3គ្រាប់ទុកហើយអស់ហើយណាហើយមួយថ្ងៃបាត់ឃើញអញ្ចឹងអញ្ចឹងហើយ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 តាទៅលើតាអាយ៉ាលាអាហ្វាមនេះតាសាយជីមីណាតាឡើងកំកត់ច្រើនតាដល់វគ្គខ្ញុំផឹកកាហ្វេឯងហើយក៏ដល់វគ្គដែលខ្ញុំលក់ជាមួយនឹងកាហ្វេសម្រាប់ដែរព្រោះអីកាហ្វេរបស់យើងគឺជួយឲ្យស្រក់លឿនស្រក់ខ្លាំងមែនតើញ៉ាំរបស់អស់នេះហើយមិនបាច់ភ័យខ្លាចថាខ្លួនឯងឡើងកឡូឡើងអីទេហើយដល់បងតាគ្នាចាច់ឡាច់ចាច់ស្អែអ្នកមួយសួស្តីបងបាទសួស្តីអូនមកទីដាក់ទឹកក្តៅហើយណាខ្ញុំចាំមួយណាមួយនឹងដាក់ទឹកក្តៅពីមកកែវនឹងពេញមកហើយដល់ពេលទៅយកកែវនោះមកដាក់ទីព្រោះអីខ្ញុំចូលចិត្តដាក់កាហ្វេសិនមកខ្ញុំដាក់ទឹកទឹក
តើបងប្អូនសួស្តីបងចាសសួស្តីអូសួស្តីបងប្អូនទាំងអស់គ្នាសួស្តីសួស្តីបាទប្រចាំផឹកពីរនេះអត់តាអឺណាទៅសាប់ញ៉ាំអឺតើបងបាយសិនណាមកអឺបងចាញ់លោកខ្ញុំទាំងណែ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 អេបាទហើយណែហើយណែបន្ទាប់ពីយើងញ៉ាំរបស់អស់នេះហើយវាចូលដល់វគ្គដែលយើងញ៉ាំជាមួយនឹងកាហ្វេអត់ទេបាត់ចម្រៀងដល់អត់បានដាក់មួយនាទីបែរដាក់តែ filter ឲ្យវាលូតទៅហ្មងហាយបងចាស់ហើយអញ្ចឹងវាបានវិញទេបងអាប៉ាប៉ុនណានៅនឹងតាបងមកឥឡូវបន្ទាប់ពីយើងញ៉ាំអារបស់អស់នេះហើយឆ្អែតណាភ័យព្រួយខ្លាញ់ឡើងគីឡូឡើងអីហើយមែនទេអត់ចេះភ័យអត់ចេះព្រួយហាដោយសារតែខ្ញុំមានជាមួយនឹងឈុតសម្រាប់របស់ម៉ាមីលើពីយ៉ានេះតែម្ដងអ្នកទាំងអស់គ្នានេះឥឡូវខ្ញុំធ្វើការដាក់វា7សភាឲ្យបែងចែកពីអ្នកជេននេះម្នាក់ចាក់កដាលដោយសារខ្ញុំញ៉ាំរបស់ខ្លាញ់ច្រើនអញ្ចឹងសូមដាក់វាច្រើនតិច4 5 6ចា7ហើយយើងចាក់ទឹកហើយខ្ញុំដាក់ទឹកកដៅចូលវិធីញ៉ាំគឺងាយស្រួលណាបងប្អូនទាំងអស់គ្នាហើយសំខាន់គឺក្លិនឈ្ងុយសាហាវណែយ៉ានេះក្លិនឈ្ងុយហើយស្រួលញ៉ាំទៀតឃើញឯអ្នកទាំងអស់គ្នាឃើញឯក្របក្របអស់ទៀតណានេះថែមចូលមួយថ្មីទៀតហើយដោយសារខ្ញុំញ៉ាំរបស់ខ្លាំងខ្លាំងរបស់ហិលរបស់ផ្អាប់អីចឹងខ្ញុំត្រូវការញ៉ាំនេះច្រើនច្រើនតិចអញ្ចឹងការញ៉ាំមកគឺអត់ចាំបាច់ញ៉ាំវាច្រើនច្រើនរហូតក៏បានដែរយើងជ្រើសរើសយកមើលកន្លែងណាដែលថាយើងថ្ងៃនឹងយើងញ៉ាំតិចញ៉ាំច្រើននេះអញ្ចឹងទៅថ្ងៃមើលនោះក៏មើលអឺខ្ញុំយកទៅដាក់ចូលនិយាយនោះអូខេអញ្ចឹងបងប្អូនអរគ្នាដែលគាត់មានបញ្ហាគាំងគីឡូមានបញ្ហាបាត់ដៃបាត់ជើងទៅមានបញ្ហាខ្លាញ់ច្រើនមានបញ្ហាធាត់កុំភ្លេចណាយកជាមួយនឹងឈុតសម្រាប់របស់ម៉ាមីលើបាយយកទៅប្រើប្រាស់មកឈុតនេះណាខ្ញុំប្រាប់ទៅហើយណាបងប្អូនអរគ្នាស្រកជីយន្តហោះស្រកបងស្រកស្រកសាហាវស្រកលឿនបើញ៉ាំ3ថ្ងៃមកអាទិត្យមិនស្រកម៉ាមីនឹងទានដូឡូជូនទៅដល់ពុកម៉ែបងប្អូនវិញឆ្នាំក្របរបស់យើងណាជួយដុតជាតិខ្លាញ់រំលាយជាតិខ្លាញ់ហើយជួយទប់ការឃ្លានចំណីអាហារក៏ពេលនឹងការកាគឺជួយបណ្ដេញជាតិពុលធ្វើឲ្យយើងបាត់ដៃបាត់ជើងបានស្រួលបាត់អស់អស់តែម្ដងអញ្ចឹងការសំណល់ចាស់ជាតិខ្លាញ់ជាតិកខ្វក់ជាអីនៅក្នុងខ្លួនក្នុងពៀនធំរបស់យើងគឺដេញចេញឲ្យយើងបាត់ដៃបាត់ជើងអស់ហ្មងមកឈុតនេះតានាតាស្អកហ្មងចង់និយាយអញ្ចឹងហាក់សិនសំខាន់ឲ្យឆ្ងាញ់ទៀតឆ្ងាញ់អូឈ្ងុយណាស់អឺហឺអបបាក់ញ៉ាំហើយបងប្អូនអាយសំខាន់វាក្តៅហើយហើទៀតដែរដែរមិនអស់ហើយខ្ញុំបាក់ណាស់ឈ្ងុយតិចអាយតាប៉ុនឈ្ងុយនេះហត់តិចអញ្ចឹងឆ្ងាញ់ជាងរដូវមែនតាអត់ទេកាលណាយើងដាក់វារៀងចាស់គឺវាឆ្ងាញ់វាឈ្ងុយធម្មតាហត់ម្ដងហត់ឈ្ងុយហ៎ឈ្ងុយចង់ចង់ស្អាតដូចបាមីលើបរិយាអត់កូនហាចង់ស្អាតដូចបាមីលើបរិយាអត់ចង់ស្អាតលើបដូចបាមីលើបរិយាញ៉ាំអីគេកាហ្វេចុះមិនណាចុះមិនណែណែយកអានេះទៅຕົកតិចហើយពីណាយកអានេះទៅຕົកតិចអាជីមីនមែនអាជីមីនទៅបាត់ហើយ
វាអត់ស៊ីហ្មងសល់3គ្រាប់នេះអូយអាណាស៊ីទេសល់តែទឹកហើយនឹងម្ទេសឲ្យគ្នាមិនទេអញ្ចឹងអានេះគឺជាអត្តកម្បាំងប្រចាំថ្ងៃរបស់ខ្ញុំបងប្អូនដល់គ្នាដែលគាត់សួរថាខ្ញុំញ៉ាំច្រើនញ៉ាំអីហេតុអីក៏ខ្ញុំអត់ឡើងគីឡូការពិតណាមិនមែនមិនឡើងគីឡូឯងបងបើសិនជាខ្ញុំមិនញ៉ាំជាមួយនឹងកាហ្វេដើម្បីទប់ស្កាត់វាបងហើយមិនលើជាឡើងប៉ុណ្ណាឯងដោយសារមុនបងឃើញអញ្ចឹងពីមុនគឺខ្ញុំឡើងគីឡូដល់ហូតដល់ទៅ75ឥឡូវខ្ញុំសល់តែ64ទេ64ថ្ងៃណាខ្លះ65 64 65ដោយសារតាអាហ្វាននឹងលើមួយចាគីឡូរបស់ខ្ញុំគឺខ្ញុំឆ្លាញ់នឹងគីឡូប៉ុណ្ណឹងបើឲ្យខ្ញុំស្គមយឺនឹងតិចទៀតថាវាទៅស្អាតអញ្ចឹងគឺខ្ញុំឆ្លាញ់នឹងគីឡូប៉ុណ្ណឹងត្មងណាបងប្អូនដល់គ្នាដោយតែខ្ញុំបាននិយាយបាន5អញ្ចឹងគឺខ្ញុំណែនាំជាមួយផលិតផលណាដែលមានគុណភាពដែលពុកម៉ែបងប្អូនយកទៅប្រើប្រាស់ទៅគឺមិនចំណាយលុយខុសគឺប្រើប្រាស់ទៅគឺបានផលជាមួយនឹងផលិតផលរបស់យើងដូចថាឈុតសម្បល់យើងយកទៅគឺដឹងតែស្រក់ណាបងមើលពួកខ្ញុំមើលបងមើលពួកខ្ញុំឲ្យមើលការញ៉ាំពួកខ្ញុំគឺខ្ញុំញ៉ាំរហូតមិនថារបស់ហិលរបស់ខ្លាញ់ហើយខ្ញុំញ៉ាំមួយថ្ងៃមួយថ្ងៃ3 4 5ដងណាខ្ញុំញ៉ាំមួយថ្ងៃ3 4 5ដងតែសួរថាពួកខ្ញុំឥឡូវហ្នឹងសួរថាគីឡូខ្ញុំនៅសល់ប៉ុន្មានខ្ញុំពី75នៅសល់64ខ្លះញ៉ាំច្រើនណាស់65 66 64 65 64 65ចាំឆ្លាស់គ្នាទៅវិញទៅមកហ្នឹងប៉ុន្តែឲ្យខ្ញុំឡើងដល់68 69 70អីវិញអត់មានដោយសារតែខ្ញុំញ៉ាំវាឆ្លាស់គ្នាដែរហ្នឹងដែរតែបើខ្ញុំចង់ស្រកខ្ញុំថែមអានេះទៅមួយទៀតខ្ញុំស្រកទៀតលើហ្នឹងប៉ុន្តែខ្ញុំអត់បានចង់ស្រកទៀតហ្នឹងទៀតទេព្រោះខ្ញុំគាត់ប៉ុណ្្នឹងខ្ញុំស្អាតហើយបើឲ្យខ្ញុំស្រកខាងជាហ្នឹងទៀតសោះតែខ្ញុំចំបងបូនដូចស្វាយបងអត់ចេះញ៉ាំហើយពិបាកក្នុងខ្លួនអត់បងបងណាពីអស់ហ្នឹងខ្ញុំក៏ធ្លាប់និយាយដែរប្រហែលអត់ព្រោះអីអត់ចេះផឹកកាហ្វេបងឯងយកតែផឹកសិនបើបងឯងផឹកក្នុងពេលបងថ្ងៃឲ្យបងធ្វើទុកធីងធូងចេះចុះប្រហែលក្នុងខ្លួនខ្ញុំដូនលុយជូនបងវិញក្នុងរយៈពេលមួយថ្ងៃព្រួយកាហ្វេតែយើងញ៉ាំមួយថ្ងៃដំបូងគឺវាតែធម្មតាបើសិនជាវាធ្វើទុកគឺវាធ្វើទុកថ្ងៃដំបូងថ្ងៃបើមិនធ្វើទុកគឺមិនធ្វើទុកទេអញ្ចឹងហើយគឺងាយស្រួលណាស់ញ៉ាំថ្ងៃដំបូងបងមានបញ្ហាបងប្រាប់ខ្ញុំដូនលុយជូនវិញញ៉ាំថ្ងៃដំបូងមានបញ្ហាប្រាប់ខ្ញុំខ្ញុំដូនលុយជូនវិញបាយបងខ្ញុំទៀតមែនបាទតែវានៅក្តៅក្តៅឯងខ្ញុំដូចលងីអូខ្ញុំបាច់យើងនេះទៅឆ្នាំខ្ញុំលេបហោះជែកនោះជែកអីមកផឹកបានខ្ញុំខំថាទៅស្រុកអីយូរទៅផឹកអត់បានផឹកដល់ម៉ាច់អត់ហឹមតើបងប្អូនណាធ្វើការចុចឡាញ់ចុចវីដេអូឲ្យខ្ញុំម្នាក់មួយហើយបងប្អូនទាំងអស់គ្នាចង់បានជាមួយនឹងកាហ្វេសម្រោបងប្អូនដែលគាត់មានបញ្ហាកាំងគីឡូបងប្អូនទាំងអស់គ្នាមានបញ្ហាចង់ស្រកចង់ដុតជាតិខ្លាញ់ចង់បត់ដៃបត់ជើងបានស្រួលបងណែនាំណាជាមួយនឹងកាហ្វេដែលក្រៅឈុតសម្រោបាទឈុតសម្រោដែលប៉ះពាល់ដល់សុខភាពបងប៉ះពាល់ជាមួយបគុណជាមួយគាត់ព្រោះអីចូលបន្ទប់ទឹកតែប៉ុណ្្នឹងឯងគឺស្រកពិតពិតណាបងណាគឺស្រកពិតពិតបើមិនស្រកបាមីដូលុយជូនវិញបងផលិតផលរបស់មេអាមីគឺស្រកមើលតែខ្ញុំដឹងហើយអ្នកដែលធ្លាប់តាមដានខ្ញុំគឺដឹងហើយថាខ្ញុំស្រកប៉ុណ្ណាហ៎ស្រកប៉ុណ្ណាអូអត់ទេណាមួយនោះមួយទៀតអីមួយណាសល់3គ្រាប់នឹងសល់ឆ្នាំជាប់មួយប្រមាត់ថៃមួយវីតាមីន C មួយនឹងឯងវាសល់តែ3គ្រាប់នឹងបាយអស់មកទៅខ្ញុំហៅទៅទិញឆ្នាំថែមតើបងប្អូនអាចខមមិនសួរបានណាចំពោះបញ្ហាឬក៏អីអីចឹងបងអាចសួរបាន
ហើយបងប្អូនចង់បានអីបងប្អូនសួរនឹងមកបងជាមួយនឹងផលិតផលខាងយើងគឺយើងមានតាំងពីក្បាលរហូតដល់ចុងជើងបែងអីនោះអឺញ៉ាំកាយមួយហើយមិនដាក់រូបនឹងវិញ Facebook ថ្មីទៀតអត់ទេអានឹង Facebook ចាស់ដល់យូរណាស់ហើយតែមិនយកគ្នាមកមើលចាចូលទៅរួចណែមព្រមផ្លិចលេខកូដផ្លិចអីវាសើទុកក្នុងនឹងទាំងអស់ហាយបងបាទសួស្តីអូនបងប្អូនតែគាត់មានបញ្ហាកាំងក្លោកាំងអីមកតាក់តោមកខាងខ្ញុំបងមានបញ្ហាធាត់មានបញ្ហាខ្លាញ់ច្រើនខ្លាញ់អីដោះបបោតាក់តោមកខ្ញុំតាក់តោមកខ្ញុំបងគឺតនីណាបងណាតនីស្អាតណាអូនអូនទាំងពីរអរគុណច្រើនតែឈុនមានតែឈុនខ្ញុំមួយសរសើរខ្ញុំរហូតគ្រប់ពេលឡាយគឺមានតែចែកឈុនមួយទេតើបងប្អូនតើធ្វើការចុចឡាយចុចស្អាតប្រាក់មួយប្រើតែកាហ្វេមួយមុខស្រអត់សួរថាស្រអត់ស្រក់តែស្រក់តិចបំផុតដោយសារតាកាហ្វេឬកាកាគឺវាជួយដេញជាតិកាកសំណល់ដែលយើងហូបទៅឲ្យយើងបាត់ដៃបាត់ជើងអត់ឲ្យយើងឡើងគីឡូចាតែបើថាឲ្យស្រក់ខ្លាំងវាបានស្រក់ខ្លាំងហើយបងធម្មតាដូចរបៀបថាមនុស្សវាមានដៃពីរជើងពីរដល់ពេលសុកសុកនៅតែដៃមួយអញ្ចឹងទៅក៏វាពិបាកដែរអញ្ចឹងវាបានទៅតាមនឹងតែបើបងមានបញ្ហាស្រក់ឲ្យបងចង់ស្រក់លឿនបងចំណាយដំបងនឹងចោះបងចំណាយទិញឆ្នាំគ្រាប់មួយឈុតនឹងទៅទិញមួយឈុតនឹងទៅ60ដុល្លារទេបងបងចំណាយប៉ុណ្ណឹងសិនបន្ទាប់ពីបងស្រក់ដែរគីឡូដែលបងពេញចិត្តហើយបងចាំទិញកាកាក៏បានបងចាំទិញកាហ្វេក៏បានបងចំណាយត្រឹមតែ22ដុល្លារទេឬក៏បងយកជាឈុតចឹងទៅ60ដុល្លារយកវា3មុខនេះក៏បានដែរយកវា3នេះក៏បានក៏តម្លៃវា60ដុល្លារដែរបងនេះក៏តម្លៃវា60ដែរ3ហ្នឹងក៏ជូនបង60បងចង់យកកាកាក៏បានបងចង់យកកាហ្វេក៏បាន2មុខហ្នឹងបងយកទៅញ៉ាំឆ្លាស់គ្នាហើយបងអាចចាំបាច់ញ៉ាំវាមួយថ្ងៃ2ដងក៏បានដែរបើសិនជាបងអត់បានញ៉ាំអីច្រើននៅក្នុងថ្ងៃហ្នឹងបើគ្រាន់តែបងញ៉ាំបាយព្រឹកល្ងាចធម្មតាបងញ៉ាំវាតែមួយមុខក៏បានដែរបងញ៉ាំអានេះក៏បានបងញ៉ាំអានេះក៏បានឬក៏បងឆ្លាស់គ្នាប៉ុន្តែបើសិនជាបងញ៉ាំមួយថ្ងៃ3 4 5ដងដូចខ្ញុំអញ្ចឹងបងត្រូវតែញ៉ាំវាទាំងពីរបាទវាជួយតន់ណាបងណាបាទវាជួយតន់ព្រោះអីបងអាយគិតមើលដូចថាឈុតបងយើងវាជួយឲ្យបងស្រក់បាន3 4ខាំដល់ពេលបងទៅញ៉ាំដល់ថា8 9 10គីឡូវាមិនទៅបាន3 4ខាំទេវាមិនទុកតន់វាទុកអត់ជាប់ទេវាទុកមិនជាប់ទេអញ្ចឹងតាមវាតាមនឹងដែរបងហើយបើសិនជាបងយកញ៉ាំជាឈុតបើគាត់ចេះតមចំណីអាហារចេះជ្រើសរើសយកជាមួយនឹងការញ៉ាំរបស់គាត់ណាបងអើយគាត់ស្រក់លើសពីការរំពឹងទុករបស់គាត់ហើយគាត់ចំណាយត្រឹមតែ60គាត់អាចនឹងស្រក់លើសក្នុងការរំពឹងទុករបស់គាត់ចាតែគាត់ថាធម្មតាទេបងអ្នកដែលគាត់ចង់ស្រក់ដោយសារតាគាត់ឃ្លានគឺជាមនុស្សដែលឃ្លានដូចខ្ញុំគឺចូលចិត្តញ៉ាំដូចខ្ញុំអញ្ចឹងហើយបានវាព្រោះឲ្យទិញឲ្យដើម្បីស៊ីនឹងឯងទិញអាសម្បកមកផឹកដើម្បីយើងចង់ស៊ីច្រើននឹងឯងបងហូសាណាអរគុណច្រើនបងតែបើបងចេះតមចំណីអាហារជៀសវាងបញ្ហាដូចថារបស់ខ្លាញ់របស់ផ្អែមរបស់ផ្អាប់គ្រឿងសង្វឹងអីផ្អាប់វាមករយៈលក្ខណៈថាផ្អាក់វាមកទឹកពីអតិតណាបងក៏លោបបងស្រក់ហូរដូចទឹកអញ្ចឹងស្រក់វឺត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 ជាតិខ្លាញ់បងទៅស្រួតស្រួតហ្មងតែគាត់ខ្ញុំវាជិះអត់រួចដោយសារមិនខ្ញុំត្រូវថតហូបប្រហែលថ្ងៃហើយខ្ញុំត្រូវហូបប្រហែលថ្ងៃដូចគ្នាអញ្ចឹងមួយថ្ងៃខ្ញុំ3 4 5ដងអញ្ចឹងធម្មតាគឺខ្ញុំអត់ដឹងឯងខ្ញុំស្រក់បានគីឡូមួយដែលខ្ញុំពេញចិត្តហើយគឺខ្ញុំឈប់ចាំជាមួយនឹងថ្នាំហើយបើថ្នាំនេះវាជួយទប់ស្កាត់ការឃ្លានចំណីអាហារទៀតឲ្យបងចេះញ៉ាំថាជ្រើសរើសញ៉ាំផ្លែឈើពេលល្ងាចញ៉ាំបាយមួយថ្ងៃមួយពេលហើយជ្រើសយកញ៉ាំផ្លែឈើពេលល្ងាចពេលអីបងស្រក់លឿនណាបងស្រក់លឿនសាហាវស្រក់លឿនណាបងអើយមកឈុតដល់ពេញចិត្តស្ដោកហើយបន្ទាប់ពីមកឈុតដល់ហើយបងគាត់តែទិញកាហ្វេក៏បានកាកាក៏បានយកមកញ៉ាំជាប្រចាំថ្ងៃ
ណាយកមកញ៉ាំជាប្រចាំថ្ងៃគឺជាការស្រាច់ឯបងញ៉ាំអានេះព្រឹកឬញ៉ាំអានេះយកឆ្លាស់គ្នាចោះឆ្លាស់គ្នាឡើងក៏បានដែរដើម្បីឲ្យវាជួយដេញអាការៈសំណល់ចាស់នឹងចេញមកអស់ក៏ឲ្យវាស្តុកទុកនៅក្នុងនឹងសំខាន់វាជួយរំលាយពួកអាជាតិខ្លាញ់ដែលជាប់នៅតាមពវៀនតាមអីហ្នឹងមកអស់ទៀតហើយឲ្យបើយើងបាត់ដៃបាត់ជើងបានស្រួលហើយទៀងពេលនិយាយទៅបងថ្ងៃនឹងតែបាត់ជើងបងហូបអីបាត់ជើងចេញមកបងហូបអីបាត់ជើងចេញមកហ្មងបិញស្មានគឺវានេះស្រួលយើងមិនបានស្វឹងណាហើយចូលយកបាយអត់ស្វឹងស្វឹងដែរអូយចេញល្មោះមែនមែនទេមុខខំនេះចេះញោមស្អីដែរនេះអានឹងមុខខំអរេនេះដល់នេះហ្នឹងអាយមុខខំហ្នឹងមុខខំអ្នកខ្លះសាច់ខ្លាយដូចញោមមកពេលមុខខំហើយមានអារម្មណ៍ថារវល់តែយកហៀនអេសហេបងញោមសុខចិត្តចុចបើអេសខូចសាច់ញោមសុខចិត្តបន្តទៀតចេះចុចនឹងអេសពីនរោថាមកមីកុំអេសអោយតែខែភ្ជុំទៅស្រុកមកវិញគឺអញ្ចឹងហ្មងមុខខំមែនវាល្មោះហ្មងដូចវាមានទឹកដូចវាមានទឹកអីមួយនៅក្នុងនឹងហើយល្មោះឆ្លងកាត់ទឹកស្អីនោះដឹងពេលខ្លះវាមកពីទឹកដែរអត់ទេអានេះគឺមុខខំចាមុខខំតែស្អាតចាមកនេះសើស្នាមមុខខំតែស្អាតចាមកវិញខ្ញុំឲ្យតែមុខខំគឺបែបនឹងឯងតែមែនដេកនោះមានបានដេកណាទៅនឹងតើល្ងាចមកវិញស្អាតបងចាអរគុណអរគុណច្រើនអូអរគុណបងខ្ញុំយឺតកាលដាក់សួរតែស្អីអញក៏វាស៊ីអត់មានថាត់សោះអូគេធាត់ឲ្យគេថាត់យ៉ាងម៉េចអញដាក់អឺមើលធាត់មិនម៉េចមកអូនអ៊ូហូឯណាកូនប្រុសកូនប្រុសខ្ញុំមែនងាប់មានកូនប្រុសទេបងក្មួយខ្ញុំតាຕົកធ្វើស្អីនេះប្រចាំអ៊ូងនេះហើយចុះគេមានតែតែធ្វើស្អីតែនេះគេងើបអូឥឡូវស្អាតហើយណាស្អាតຕົកតាមនេះមិនបានចំណុចអើយត្រូវហីវាហ៊ុយហោមស្អាតងាប់ផ្ទះនេះក្លិនស្អីគេដាក់ឆ្នាំកដោបក្លាបពេញនឹងត្រង់ត្រង់ខ្លួនមុខមែនតាគេយ៉ាត់លម្អតែអត់សុខចិត្តអេសហ្នឹងអរអេសអត់អេសខ្លាចអេសទៅវាខូចសាច់តើបងប្អូនអរគ្នាខំអនតើបងប្អូនអរគ្នាដែលគាត់ចាប់បានជាមួយនឹងសម្រក់បងកាហ្វេការញ៉ាំទៅស្រុកអត់ទៅស្រុកគីឡូពិតមែនល្អប្រាស្រក់ម៉ានហើយចេះឈុនចេះឈុនស្រក់ម៉ានហើយយកទៅមកឈុនស្មានតែមានកូនប្រុសមួយទៀតខំជួយអស់អត់ទេអង្គក៏សាច់ញាតិដែរទោះមិនកូនគេក៏គេសាច់ញាតិគេដែរប្រអប់អស់សាតូកូនប្រុសនឹងឯងលៀងដៃមួយសិនអូគេលើកទៅទៀតអូហើយមើលគេចេះមានចិត្តអូក៏ស្អាតម៉េះមិនចេះស្អាតអញ្ចឹងមិនបាច់ទេយើលើកសបកញៀវតែបាត់ហើយមាញ់ឲ្យខ្ញុំលើកចាញ់ខ្ញុំបាត់អូយនិយាយថាតបប្រមូលគេយកមាញ់លះខ្លាំងណាស់អូមកដល់លះនៅក្នុងបន្ទប់ទៀតមកបបួលខ្ញុំផឹកកដាលម៉ោង10ម៉ាន11 12ខ្ញុំហាត់មកពីស្រុកជឺឡានណាវាហាត់មួយថ្ងៃមួយល្ងាចចាខ្ញុំទៅស្រុកក៏ខ្ញុំអត់ផឹកអញ្ចឹងដែរយើងផឹកពីណាគេថាយើងដែរមែនតើទៅស្រុកអមារំផឹកអីសំបីមកបន្តិចគាត់ថាបងប្អូនមកទៅក៏អឺចិត្តតែកណ្ដោទៅអូកណ្ដោបងប្អូនកណ្ដោទៅ
ដណ្ដាតពាន់គ្នាបដោយយកមាញ់លះខ្លាំងណាស់លះអីគេបងណូណូបានលះអីហ៎បងនិយាយសួរបួតិចហាយចែជេឌីចាហាយហាយបងបាទហាយអូនតែគេចំណាច់ស្ដាប់បានណាមិនដែរអ្នកកំដរវាធ្ងន់ជាងគេអ្នកផាត់ទេខ្ញុំអឺស្លាប់ពីរដងកំដរគេដល់ថាស្លាប់កំដររបៀបម៉េចណាអើយឡើងទឹកដេកពីងកាំងដេកគប់ចាប់ពីភ្នាក់កឹបអឺនៅណាដាក់ដែរតាអើយអូយកំដរគេដល់ស្នាក់ក្នុងញាក់សាច់មែនតាអាទី1ហ្នឹងអត់ដឹងខ្លួនថាខ្លួនឯងឡើងក្ដេះហើយលក់ពីងកាប់ហើយនឹងម៉ោងប្រហែលទេណាទី1អាទី2នេះគ្រាន់តែជាការកំដរហើយណាតែខ្ញុំផឹកខ្ញុំមិននៅដល់ចប់ចុងចប់ទីដូចគេតែខ្ញុំស្បងខ្ញុំឡើងដេកហើយខ្ញុំបានមកនៅតលឯអស់ស្រែហើយបានឡើងដេកតែឡែទៅអូណូអគីឡូចាប់1ផឹកទៅនៅគីឡូ64អូនអូយចាឈុនក៏ស្រកច្រើនដែរនេះចាឈុនញាក់សាច់ហ្មងណាចៃថតវីដេអូទុកមកឡើងជីងប្រហែលដងថតទុកឲ្យពួកខ្ញុំមើលខ្ញុំយកមកធ្វើ feedback ចាឯងអូនរ៉ាំថាដៃចូលក្នុងនេះស្អាតមែនតើចាំមកគេទៅសារនេះថាចង់ទៅកាត់កញ្ចក់ធ្វើកញ្ចក់ថ្ងៃនេះកម្មវិធីទៀតណាអញហត់នេះនិយាយស្អីទៅដៃសួរថាកម្មវិធីស្អីគេអូឡូវចេះលាក់បាំងទៀតអូកម្មវិធីអឺនេះយកម៉ាញ់ផឹកខ្លាំងណាស់បងដល់ចូលគ្រប់No ឯណាទៀតហើយយកមិញផឹកខ្លាំងណាបងដើរជុលគ្រប់តុកគ្រប់តុកអត់ទេបងមកឯងច្រឡំមនុស្សហេខ្ញុំណាចេះផឹកចេះស៊ីពីឥឡូវបងឃើញគាត់ផឹកនៅណាឥឡូវឃើញខ្ញុំផឹកនៅណាបងបើបងទីនិយាយទីតាំងត្រូវអានឹងខ្ញុំជឿស្រឡាញ់បងជេននីនឹងចែអ៊ូហ៊ូណាចាអរគុណមីមីថ្ងៃនេះមានអារម្មណ៍ថានេះយើងដូចកាំងចេញស្មិចទេណាខ្ញុំបាន114អឺបោះខ្ញុំមកពឹបស្កឹងនៅនឹងបដោយហើយដបងឡើងនេះណាឡើងស៊ឺតឥឡូវបងប្អូនមកលេងឡើងនេះខ្ញុំឃើញការប្រៃបែងឡាស់មិនចាំងអនុបោះពីណាបោះពីណាខ្ញុំខាងនោះកាត់ទៅហ្នឹងខាងនោះហូកហ្នឹងជប់ទឹកទឹកមួយសិនហូកហ្នឹងគេអឺយប់ម៉ាញ់ខួបកំណើតបងស្រីពៅនឹងខ្ញុំជឿជឿមែនមកដល់ស្អុយស្រាហួងទូហើយប្របួលខ្ញុំថាចេនីថាផាត់ខ្ញុំបើកភ្នែករួយខ្ញុំថាអត់ផាត់ទេហើយស្រីធំសាក់បងទៅពោះទ្វារមីចុងគុកទៀតប្របួលមីចុងគុកផាត់ទៀតខ្ញុំអត់ចេះផាត់ខ្ញុំថាអត់ចេះផាត់ខ្ញុំចេះផាត់ខ្ញុំថាខ្ញុំចេះចេញលឺសលេងកដៅយំអត់ខ្ញុំលឺយំម៉ាញ់អត់បងប្អូនចង់សួរអីខ្ញុំអត់ចង់សួរមកចាខ្ញុំឆ្លើយ
មានចំងល់អីដែលចង់សួរខ្ញុំហេតុអីឥឡូវមិនមានបញ្ហាអីតើមកកក់សក់ហើយខ្ញុំថាទៅកក់សក់តាអ្នកជភ័ណ្ឌឡើយជភ័ណ្ឌគ្រប់ទៅចូលឡាយមានជភ័ណ្ឌខមមិនហើយជភ័ណ្ឌរវល់មើលចៅហ៎ជភ័ណ្ឌអឺចង់ថាជេនីទៅស្រុកមានសង្សារមែនអើយមានសង្សារណាបងប្អូនជីដូនមួយខ្ញុំតើអត់មានសង្សារទេបងបងប្អូនជីដូនមួយខ្ញុំតាណាតើធ្វើចំចៃចេនីលើស្អាតណាអរគុណម៉ៃម៉ៃបងមករាបុរោះខ្លាំងហើយមើលទៅដេកបាត់ហើយមិនឃើញមកឡាយអញ្ចឹងគាត់ដេកស្មើនឹងហើយគាត់ភ្ញាក់ល្ងាចទៅបងមានចឹងតោះសម្រាប់បងប្អូនណាដែលគាត់មានបញ្ហាជាងគីឡូខ្លាំងបងប្អូនអាចសាកឈុតសម្រាប់របស់ម៉ាមីលើប្រយ៉ានេះបានគឺនិយាយថាស្រកពិតពិតតែម្ដងអានេះអានេះវីតាមីនញ៉ាំពេលព្រឹកបងប្អូនពាកពីគេមកបងប្អូនញ៉ាំអានេះមកគ្របមកហើយបន្ទាប់មកពេលថ្ងៃបងប្អូនឆុងអានេះ3ស្លាបព្រាមកមួយទឹកដៅអានេះញ៉ាំពេលយប់គឺវាជួយតែជំរុញកាកសំណល់ដែលបងប្អូនញ៉ាំច្រើនគឺវាជួយជំរុញមកអស់ពីរាងកាយរបស់យើងហើយវាជួយដុតជាតិខ្លាញ់បានល្អមែនទែនអូយចូលមើលនឹងខមមិនខ្ញុំផងវាភ្នែកស្អាតមកជួអាចយំជួទឹកទឹកលឿនមកខ្ញុំមកវិញហើយអូសើមកដែរសើមអុយចេនីស្អាតណាស់បែបធម្មជាតិត្រូវអូថែមធម្មជាតិដាក់ទោសមកអូនណាធម្មជាតិពណ៌បៃតងមកពីសកោធម្មជាតិស្អាតបែបធម្មជាតិមួយឈុតបាទបងបាទបងចំពោះសម្រាប់របស់យើងគឺមួយឈុត $66បញ្ចុះសល់$60ព្រីជាមួយនឹងសេវាកម្មដឹកណាបងណាជាមួយនឹងសេវាកម្មដឹកគឺយើងហ្វ្រីជូនទៅដល់ពុកប៉ែបងប្អូនតែម្ដងមួយឈុតនេះត្រឹមតែ$69បញ្ចុះសល់$60បើនិយាយចំទៅគឺ$60នឹងតែម្ដង$60ហ្វ្រីជាមួយនឹងសេវាកម្មដឹកហើយចំពោះការស្រកវិញគឺអាស្រ័យទៅលើអ្នកទាំងអស់គ្នាស្រកអាចពី5 kg ឡើងទៅឬក៏5 kg ចុះមកបាទអ្នកទាំងអស់គ្នាខ្លះស្រកលើសពីនឹងទៀត
chú ai đuôi hai bệt bầu hô ai chú ai đuôi hai hải biến bay hai mũi ai anh mến hả hả chấm gì anh mến anh đi nhắm pe trên đi một bị sọc vinh hai ôn cha mau rồi ta bông mau rồi ta nè mau từng ruột riêng mau từng bị nhiên mau từng từng o mòn bông nhắm mấy bát bông chụp quốc ca nhắm với cứ nghe xuống không ca tra tra khám mình tên vitamin bao dương ní cứ chiều vitamin nhắm pe prep đại chui tục cắt cờ ca clean chụp này à hả hai mùi tiết cứ rủng liếc chiếc khăn cứ chui đọt chiếc khăn nhưng tại đó bông mùi ngay bông nhằm tay mùi crop ấy bông nhạc bị kê lá bông nhằm ở này mùi crop và to bị bông nhằm viên bát đọc ra này tí tơ mập hay này tí nó bông ná bông vô rộm vô bông nhằm chùm mùi lên trên này à ha đôi chiếc lại chơ rứa cổ nhằm ấy bê phẩm chăng á và to máu bông vô cà phê bao giờ ní vô từ trong chùm mùi lên tật đau ôn ôn đạo viên chùm luôn bấy sạp rìa hai bông nhằm mà to bông Thế là mình dẫn ngay được. Mình dẫn ngay được. Anh mất đâu? Mơ, bà anh chưa mơ nữa. Mình mơ không có mơ đâu nữa. Anh thọt mến. Nguyên được biết. Mày Sao kia không? Tu mến. Mày tu thế à lý? Lý việc sạch đi chết hồn cho mỏ hả? Ồ, việc một chất thì đắng, một tích. Nè ồ, ư, miên sạch đông màu mến. Việc bao có chất. Ờ, sạch bao không chanh màu. Từng xong khai anh ta. Mà chỉ hiêng nghe, mà hiêng đi khăn nhìn kì. Tại ngày xưa gần. Mà anh tích tiết viết sổ, anh tích tiết sổ ai. Nhông nghe đúng. Mớ. Miên tay vào tay phải đi viết vào hòm. Đó sạch. Bông ở chơi. Ui chơi này anh đó sạch. Sao kê không? Chẳng tích anh lại mơ cho bông mình đi. Clea silicone màu nè. Clea chăm clea say bao nè. Cà phê đây kìa mơ anh đang say kê. Hello on Jenny. Dạ bông. Bông trong cốc viên rước anh bán. Sở mơ clea silicone hô là lạ bao nè. Mơ mà. Châu mà. Nè bông ô lọc nè. Đó sạch mà đông màu ạ. Đây là gì? Nhưng chơi ta nhảy lên thế. Tại vì phê đi à, vì khinh sạch cả hôm mà, cả hôm đi sạch cả mình. Mình ai giúp mình bao gồm hố bù cài á, bù á. Bù cài thắc, bù cài tiết bần, thơ mình score nhóm ấy ná nâng phần na sạy kê. Sạy kê hôm, mớ. Ôi bóng ơi, khinh quạt hào tư. Ôi chồng. Nước quạt bà thân. Ê chồng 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 chồng. Vì ná tên là không? Nước quạt bà xả sạp vàng hay. Ừ. Ở đây bóng đi thật. À, bị khlên sao? Ừ. Anh ăn xong. Chu lên. Chu lên ta đi, chu lên, score lại, chu lên. Dương cùng hai kê khổng, dương cùng mình nói đây. Nhóm prap là hao dương cùng mình nói đây. Dương thông vây khmên ta dương thăng chương. Dương cùng mình nói đây. Còn áo xong thì dây dương cùng phát mình nói đây. Dục mình dương cùng khăng. Anh tầm mơ chung mua bia không á. Anh ta cảm ơn anh nên ban mơ mộc mơ chung mua nà. Chia bị xét xây nắng. Ừ tạc ba mình chập vân nên anh chăm ngọt đây. Bởi nhóm cưng mụa nó ngay khơi và mụa ừ, đôi là việc bẹp mụa ca pia rồi tập hiệp á hay à đập bong ở hố sát đã thom đai on mà nữa bong ở sát ta bị bách chặt màu bây giờ nhanh mua nước lại chai nữa chai này cứ cho bàn phơi mình tôi còn mình tôi đã chai rồi tại nhân nhớ bị sát đấy nhưng mà lồng lồng đó hay mà đông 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 màu cực hẹn thì là vậy chứ còn ta xong a spike book này đang còn nhích đấy xong rồi book giống còn thì nhích đấy với xong a spike book dương đã
ព្រោះអីយើងផាត់មុខហ្នឹងហើយនឹងថ្ងៃផាត់មុខផាត់អីរហងៃវាតែតែមានតិចតួចតិចតួចចឹងចេះតែញិចវាចេញទៅវាដូចសម្អាតមុខដូចការតាមាសាមុខមកអីលេងចឹងទៅណាអ្នកមានអ្នកមានគេធ្វើអញ្ចឹងតែទាំងអស់ហ្នឹងតែគេអ្នកមានលុយគេទៅធ្វើអីឲ្យសអូគេទៅធ្វើទៅអីតែពួកយកអត់ទេបាទប៉ុណ្្នឹងបានហើយពេលយើងមានពេលតែតែញិចឲ្យម៉ាសាបន្តិចហ្នឹងថាណាវាធម្មតាញិចទៅដោយការសម្អាតមុនយើងជួនកាលវាដូចជាប់តាមហុនហុំហូអីបន្តិចតួចបន្តិចតួចសម្អាតចឹងទៅឲ្យវាស្អាតមុខអញ្ចឹងបានថាទោះបីខ្ញុំលក់ឈុតមុខមិនក៏ដោយក៏ខ្ញុំណែនាំឲ្យបងប្អូនទាំងគ្នាធ្វើការទៅញិចមុនដូចគ្នាដែរព្រោះអីជួនកាលឡេរបស់យើងវាធ្វើឲ្យមុនយើងណាឆាប់ទុំឆាប់អីបើតែញិចទៅគឺវាល្អដែរណាគឺវាល្អដែរ Hello sister Jenny អូយមានតែអ្នក Hello sister Jenny Blackpink come back ទៅពេតឲ្យលឿនទៅបងចុងគុកអរគុណ Hi ម៉ែអូយអញមានដើរកើតកូននៅតែពីរហាញ់រកឪអត់ឃើញសោះយាយម៉ាក់ប្រាងនោះឯងតែស្រុកជួយទៅទេអូយអ្នកអើយអ្នកកាលណាមកអូយខ្ញុំធុញនឹងកូនអ្នកឯងណាអូហើយខ្ញុំទៅនឹងស្អីគេទៅហៅខ្ញុំឡើងមកថ្ងៃ2ថ្ងៃ3មែនទៅទៀតអើយកូនអ្នកឯងខូចណាស់អើយហាប់ណាស់រៀនមើលក្មួយទៅឲ្យលោកមានកូននោះចេះមើលកូនឯងខូចណាស់ខូចជាមួយមនុស្សខ្ញុំថាដល់ខូចតែជាមួយមនុស្សដែលបដោយមានទេតាមចិត្តកូនខ្ញុំគ្មានខូចគ្មានអីបងអហូស្អាតណាស់អរគុណច្រើនណាស់អូនណាទុកធីតាអើយនាងឯងឈ្មោះទុកចឹងហ្មងម៉ែភ្លេចខ្ញុំនៅម្នាក់ម្ដាយអញមិនភ្លេចនឹងឯងទេមិក្រិតតែណាអូឡៃដេកតែណាអូងាយហើយហើយចាយទៅចាំមិនហើយចាយទៅផ្ទះហើយហ៎ចាយទៅផ្ទះទៅផ្ទះស្អីមានចាមានកាយគេអូស្អីហ៎តើអស្អីដែរតោហ៎ទៅលុំតោដែរហើយយាយលុបអត់អីជីវ៉ាដូសេរីពុទ្ធោឃើញយ៉ាងតែនៅជាមួយខ្ញុំជីវិតរុងរឿងទាំងអស់ចែកខ្ញុំកំពុងតែទិញម៉ូតូលក់ម៉ូតូទិញម៉ូតូថ្មីចែកដល់ខ្ញុំកំពុងតែទៅលក់ម៉ូតូក៏ទិញម៉ូតូថ្មីសូនបានតែ25 10កេះហ្នឹងចែកតន់ចាញ់ឯង25 25មិនតន់ចាញ់ណាចែកប្រយ័ត្នមើលលក់អានេះយកលុយកាក់ទីមួយអូយចាំបាច់កក់គេបាទទិញម៉ូតូសោះវាមិនដែរចែចែងទិញម៉ូតូក៏ចម្លែកមែនសោះកក់គេមុនណាណាគេកក់មុននោះទៅកក់មុនគេមានឲ្យលុយមកពីណាបងអាហ្នឹងខ្ញុំញ៉ាំបានអត់ផឹកបានអូនផឹកបានឲ្យតែណៃចាំស្គមបាញ់និយាយសិនមកឲ្យលោកបាញ់កូនខ្ចីអីចឹងហ្នឹងបើសោះបាញ់កូនខ្ចីក៏ណៃនាំទេបងទៅមើលក៏ជំរាបសួរបងបងចាជំរាបសួរស្រីតូចឧត្តមមានជ័យ25ចេញហើយបងអូអូ25ចេញហើយអូអញ្ចឹងតែបាត់ចាយគាត់ទៅទិញហើយចាយអត់លុយអត់លុយទិញម៉ូតូអឺគាត់ចេះនិយាយថាអត់ទៅណាអូអញ្ចឹងបើគេថាអញ្ចឹងអាមនុស្សធ្ងោធ្ងោហ្នឹងអាបងមានមានជាងអ្នកដែលអួតអូប្រៀបធ្ងោអើយធ្ងោ25ចេញហើយមុខមិនបាច់អញ្ចេះមុខទៀងចាតើបងប្អូនអ្នកគ្នាក៏ចាប់បានមួយនៅកាហ្វេអាចឆាចូលពេកបានណាបងហើយចំពោះអ្នកដឹកវិញថ្ងៃនេះគឺអ្នកដឹកខ្ញុំគឺរវល់ដឹកប្រពន្ធដើរលេងមកបងប្អូនអ្នកគ្នាអញ្ចឹងគឺថ្ងៃនេះអាចបានមកទេហើយចំពោះដបទឹកវិញអូយនិយាយដបទឹកឲ្យឆាំយកដបទឹកមកដបទឹកខ្ជិះខ្ជូខ្ជិះខ្ជូនេះតម្លៃដូចដើមណាបងណាចាំបានធំយកធំយកបានតូចយកតូចជាមួយនឹងទឹកអ
ដបទឹកមកថាទឹកត្រីមកដបនេះត្រឹមតែ15ដុល្លារទេបងរក្សាភាពត្រជាក់ភាពក្តៅបានរហូតដល់ទៅ14ម៉ោងបងសម្លាញ់មិនថាដបតូចដបធំតម្លៃដូចគ្នាថ្លៃសេវា2ដុល្លារបងស្កេនរូបឲ្យបងហ្វ្រីចំនួន2ស្លាកទៀតបងស្លាញ់រូបមួយណាបងដាក់រូបមួយនឹងណាបងណាស្លាញ់រូបមួយណាគឺដាក់រូបមួយនឹងដាក់បានមុខក្រោយមុខក្រោយទេបងណារូបដាក់បានមុខក្រោយដាក់រូបក្រយ៉ាតបានមុខក្រោយបងបងស្លាញ់មួយណាចោលចូលមកគឺដាក់ឲ្យរូបនឹងតែម្ដងជេនេះស្អាតណាស់អរគុណច្រើនបងនឹងអត់ទៅក្រៅនឹងដាក់ទៅក្រៅនឹងចូលតិចមើលនោះទៅចាក់ទៅក្រៅចូលនោះគ្រាប់ជីអឺតាំងពីកៅហ្នឹងសាប់ខ្មាញ់ហើយញ៉ាំទៅអឺវាមានការស្អីវាដាក់ទឹកក្តៅគ្រាប់ជីខ្ញុំឆុំសាមញ្ញ Hi I want to okay you want you buy it's $60 60 and free delivery 24 25 a country free delivery for 25 country ចែកចេនេះហើយឈ្មោះខ្ញុំមួយមើលបុរិទ្ធស្រីខូចអ៊ូហូគេគ្មានស្រីខូចផងថាគេស្រីខូចវាស្រីខូចអញ្ចឹងហៅវាទៅបើវាពេញចិត្តអូនប្រៀបណាធ្ងោប្រៀបនឹងធាត់ត្រូវហើយបងខ្ញុំពេលខ្លះខ្ញុំចង់ធ្ងោដែរវាធាត់ចែកចេនេះហើយឈ្មោះខ្ញុំមួយទៀតហើយទៀតចែកចេនេះបងអូហូមួយជាសំណុំពរពី Face អីគេវាយអឺចែកចេនេះអ៊ូអញអានមិនទាន់អស់ផងគេដាក់អញបាត់ហើយនឹង3ដៃគេឲ្យវាយតែមួយសោះហ្នឹងណាតែខ្ញុំចង់វាយ3បងហើយឈ្មោះខ្ញុំផងអញហើយឈ្មោះឲ្យតែមិនຕົកឈ្មោះຕົកធីតាមិននោះគេហៅឲ្យតែអឺមិនចាឈ្មោះមកទៅដោះចាក់ដឹកទៅគេធ្វើហើយចុះអានោះខ្ញុំធ្វើហើយនៅសម្រាប់គេឆែអីគេនោះគេទៅទិញដំសិនឆែទៀតនឹងទៅព្រិចអឺចាំມັນថាទឹកក្តៅពីណាគេបិទមែនມັນអត់ចេញទឹកក្តៅនេះនេះណាគេបតានោះវាធូរអត់ទេទឹកក្តៅមានពាក់ព័ន្ធដែរនៅក្តៅធម្មតាតែលាត់ភ្លើងត្រីងអីគ្មានឃើញក្តៅអីទេគ្មានអាលាត់ភ្លើងពីណាឆែបើលោតភ្លើងមានតែឆេះវាលេងឃើញលោតភ្លើងក្រហមនោះអានឹងឯងមានតែឆេះមិនដឹងអញ្ចឹងឆេះហើយអញ្ចឹងអានឹងពាក់ព័ន្ធមួយទឹកឯងព្រោះអីទឹកយើងនឹងមានធម្មតាគាត់ថាទឹកវាអត់សូវខ្លាំងដោយសារតែវាអត់មានម៉ូទ័ររបស់យើងខូចម៉ូទ័ររបស់យើងឆេះឆេះប្រហែលថ្ងៃខ្ញុំប្រហែលឈឺចាប់ហ្មងហើយម៉ែជេខ្ញុំមួយមើលម៉ែមីស្រីខូចវាលក់ខ្លួនគ្មានបានលុយលក់ខ្លួនអញ្ចឹងតែប្រុសម៉ែមីចោលត្រូវក្របណាយកមកយកលក់ខ្លួនឲ្យ4 10ប្រុសយកទៅអញ្ចឹងប្រុសម្នាក់ថ្ងៃគិតស្អីហ្នឹងហាជឹកអញ្ចឹងស្អីបើបាញ់តាលក់គ្មានបានលុយហ្មងវាលក់បាន4 10នាក់អញ្ចឹងទៅវាយកតប៉ាជាមួយនោះអស់អាលេងអស់ពីខ្លួនអស់ក្តិតអស់អីអាលេងឆាញ់តាលក់បានលុយហីក៏ហើយលក់មិនស្រួលត្រូវភ្ញៀវភ្ញៀវត្រូវចិត្តចិត្តត្រូវភ្ញៀវអត់យកលុយពីគេទៀតដល់អានោះវាយទៀតងាយមានអីដប់ហ្មង Where do I order? E order from me. You can order from me right now.ម៉ែគ្នាប្រុសសោះហើយបាច់ប្រុសក៏ប្រុសទៅឆាបាយនៅម៉ែស្អីអោះឆាន់បាយនៅម៉ែអូយផុតជុំមកអើយអញអស់ប៊ូហ្វេហងចូលប៊ូហ្វេវត្តម្សាម្សាអញសប្បាយចិត្តបានហើយម៉ែចុកឈាមថ្ងៃប្រយ័ត្នចុកឈាមទៅអីហើយចុកទាំងឈាមចុកទាំងក្តិតថ្ងៃទៀតអូលនៅនឹងថ្ងៃអូលនៅនឹងហ្មងថ្ងៃគ្មានថ្ងៃស្រាក់ស្ដាលទេក្មួយរ៉េបដាក់ជេនីមួយរ៉េបដោយសារអីបងខ្ញុំគ្មានអីត្រូវរ៉េបមួយជេនីផងបងឈ្មោះពិតពីរស់អត់បងឈ្មោះខ្ញុំពិតពីរស់អត់
រាជនីហងអូយពីហងស្លាប់ទៀតសររាជនីហងហ្នឹងឯងក្មួយខ្ញុំនៅស្រុករងទឹកនឹងត្រកួរអត្រកត្រកូលខ្ញុំវងទឹកនឹងត្រកូលខ្ញុំរាជនីវងអាយុថាខ្ញុំអាយុយអាណាគេឈ្មោះរាជនីវងក្មួយខ្ញុំនៅស្រុកខ្ញុំថាឈ្មោះគេរាជនីវងអូហូOkay, I want to send to California, USA. Okay, I check. But if you in USA, you have to pay shipping by yourself, nah? I'm not free for you. I only free on in my country only. Another side, you have to pay. Then I will check for you.For the shipping to California, USA. Quát hai bong khmui mạch bong. Bát bong đi dây mùi quát hong chẳng bong. Mình nà, nà cái hai. Dây mùi bì nà. Okay, understand khmai. Oh. Bố ngoại understand nhóm dây áo lê tiếp ngoại à cha đi dạ bong. ថ្ងៃនេះឲ្យម៉ែជាព្រះនាងហើយជាព្រះនាងស្អីកាយលក្ខណៈថាគេឲ្យបាញ់ធ្វើជាព្រះនាងគាត់ខ្ជិលបាញ់វិញអីចឹងអូអញ្ចឹងហ៎អូអូយបយរ៉ាត់ម៉ែមីស្រីខូចគ្មានផ្លាកលេងចកខ្ជិលបាញ់សើខ្ជិលស្ដាប់អត់បាន You speak English I cannot understand Yeah Because my English only me can understand when I speak, when I talk, when I laugh. yeah, like that. My, Jenny, Jay. Babe, chum, flick, babool, my auntie, to tour by bun, I'm by babool, auntie. So, by the by bun, I'm got delivery, but I'm okay, I'm there, I'm by the water, yole. Bo, who I smoke so much, we took them, did. Nghe ai hai bà bà tiệt thả Bị tốt chi đó I understand your English Ôi Amazing You so amazing Because you understand when I speak Oh my god You so amazing បងនិយាយជប៉ុនមួយគុនីជីវ៉ាគុនដាបេសកេតេគុនដាបេសកេហៃរូបការផ្កាអញ្ចឹងមានណាគេ How can I getIt because I am in USA. Easy. You add my Facebook page and I send picture to you. You can see. អត់ទេបងនិយាយថាចែកចែកផនគាត់ឆ្ងល់គាត់កំពុងតែវិលវល់ជាមួយនឹងភាសារបស់ខ្ញុំអឺបងអើយចំពោះបងនៅសហរដ្ឋអាមេរិកចាបងឯងឆាតមកខ្ញុំសិនមកបងប្រាប់ពីទីតាំងរបស់បងអត្រេសរបស់បងនៅសហរដ្ឋអាមេរិកនៅកន្លែងណាហើយលេខទូរស័ព្ទខ្ញុំនឹងឲ្យខាងក្រុមហ៊ុនគេឆែកមើលតើការផ្ញើជូននឹងគឺអស់ប្រមាណពេលដែលខ្ញុំបានជាមួយនឹងតម្លៃហើយខ្ញុំនឹងប្រាប់ទៅបងវិញតើការផ្ញើជូននឹងប្រមាណប៉ុណ្ណាអញ្ចឹងទៅបងអូខេអត់បងអូខេបងគ្រាន់តែថាដោយថាទូទាត់មួយខាងខ្ញុំមកហើយមកខ្ញុំទូទាត់មួយខាងខ្ញុំមកហើយទៅខ្ញុំនឹងផ្ញើទៅហើយតែចំពោះប៉ុន្មានថ្ងៃអានឹងបងក៏អត់ដឹងដែរណាចំពោះការផ្ញើទៅដល់អានឹងបងក៏អត់ដឹងដែរគិតថឹងគុណតលອດបែងមីនឹងទៀតមកពាកនឹងទៀតថ្ងៃពាកនឹងទៀតបានមីចោលត្រូវក្រាប់ថ្ងៃហ្នឹងថាវាថាចែខ្ញុំនឹកអ្នករហូតទៅវាមានប្រុសផ្ញើសារនឹងមកវាអូខេ I send your in chat នឹងហ្នឹងហើយបងហ្នឹងហើយ
ម៉ែអូហូបែកអាចម៉ែយប់ឡាយអត់យប់នេះអត់បានឡាយទៀតហើយអារវល់រស់ទីក្រៃពីប្រជុំបងអាណាមួយឥឡូវគេគ្មានភ្ញៀវទៀតហ៎ព្រោះភ្ញៀវត្រូវសុកដែរអញ្ចឹងអស់អស់ធីកឲ្យបែង Can I call and talk to you? It's okay. You can chat to me. You can chat to me. It's okay. ប្តីម៉ែទៅណាសួររឿងប្តីអញទៀតណាប្តីខ្ញុំកំពុងតែផ្ទុំនៅខាងលើចាផ្ទុំនៅលើណាចាប្តីចូលផ្ទះម៉ោងប្រហែលមិនដឹងបងនិយាយតៃវ៉ាន់វិញម្ដងតៃវ៉ាន់យកបាត់ឡាយរបស់ដកកមែនបងដកកបដកករឿងអញពាក់ព័ន្ធទេជាមួយនឹងនាងអញ Hi mommy why you do like this me do anything what I do whatI don't know what to do. Why I do I do what I do now? ក្មួយសឹងអីគេហងក្មួយសឹងកអីគេអូយស្អីទៀតចេះនេះអ៊ីម៉ែខ្ញុំខានមើលម៉ែយូអីគេចេះក្មួយសដាក់ស្រអីនឹងងស្អីហងសដាក់ស្រអីនឹងងកនឹងលស្អីគេក្មួយតដាក់ស្រអីនឹងងសសៃកលអត់ខ្មួយវនសារីនិយាយសាមីម៉ែជេខ្ញុំមួយទុកធីតាគ្រាន់ឃើញឈ្មោះនឹងឯងជេនឹងឯងលេងចាញ់ហើយព្រោះអីទុកច្រើនណាស់ជាភ្នាក់ប្រកែងណែណាគេប៉ាត់អត់ទេអូម៉ែជេខ្ញុំមួយម៉ែខ្ញុំខានមើលម៉ែយូបាត់ថប់ហ្វេនអត់បាត់តែអត់តាមដានគឺបាត់ទេបាត់និតប្តីម៉ែណាថ្ងៃចូលក្នុងយោសពើម៉ែជេកូនម៉ែជេកូនណាហ្នឹងជាតា Why you want me to if I say I can say so well ញ៉ាក់ញ៉ក់សាហាវបាននិយាយអត់អង់គ្លេសធម្មតាឯងធម្មតាបងមនុស្សគេពូកែគេចេះអញ្ចឹងគេចូលចិត្តបង្ហាញវាជារឿងធម្មតាឯង because I can speak English you know អ្នកណាប៉ាដែលនិយាយភាសាអង់គ្លេសបាន perfect like me no it's only me if I can speak English very good I speak I talk you know ធម្មតាគេចេះអង់គ្លេស yeah គេមិនទៅ yeah និយាយដូចបែបyes គេចេះតែគេស្ងៀមស្ងាត់ no មើលទៅខំប្រំនិយាយឲ្យគេស្ដាប់ no ដើម្បីថាខ្លួនឯងនឹងចេះYou so funny like អីគេ monkey love mommy ខ្លាំងអូបងអូហូស្អាត hello idol rada ហៅឈ្មោះពិតអញទៀតហើយពិតជាប្រហើនខ្លាំងណាស់អីគេស្អីគេទុកស្អីគេនោះទៅសាយខ្ញុំទុកធីតាការស្អីនឹងឯងទៀតឯងមីងអូហូចាស់ជាងចែជេឌីទៀតមីងអូយបងថ្ងៃហៅអញមីងអញ្ចឹងហើយបើអញនៅក្មេងមិនហៅមីងទេអងនឹកបងជេនីហើយចូលក្នុងទៅកំពង់សោមបងខ្ញុំចិត្តទៅកំពង់សោមហីខ្ញុំចង់ទៅកំពង់សោមជាខ្លាំងខ្ញុំចង់ទៅរដូវភ្លៀងធ្លាក់អញ្ចឹងណាវាបើកទៅអាឃើញទឹកធ្លាក់លើខ្លួនភ្លៀងហើយទៅអាកន្លែងណាដែលហូរទឹកជ្រោះចាញ់ពីថ្មទីចាញ់ពីម៉ែយប់ចាញ់ភ្ញៀវអត់អូយមកភ្ញៀវវាភ្ញៀវថ្ងៃសរសេរអញ្ចឹងមែននេះអត់នឹកដៃខជើងញ័រដាក់ស្រាអានឹងវ៉ផ្ញើវាអាយ៉ា
្ញៀវគេសរសេរអសរផជើងញោដាក់ស្រាអ៊ីស្រាអ៊ីធំអឺញៀវថាគាត់ភ្ញាក់ពយល់ Oh my god everybody just speak up like me and then just speak up good night beautiful okay hi ខ្មួយ show or how are you guys doing today ហួយបងមិនសេខ្មែរហ្មងមកអត់ទេសោះ hi ខ្មួយហើយ how are you តែរំថាខ្ញុំធ្វើកញ្ចក់ចឹងទៅកំពុងសោមទៅអត់សុំទៅផងអូចាំបាច់សុំបងទៅលឿនលឿនគេមានឲ្យខ្ញុំជិះតែតែឯងណាគេដាក់ដល់គេជិះបានដែរបងមករាទៅណាហើយប្តីខ្ញុំមកលើសុំទឹកត្រីប្រពន្ធដើមមួយមកអូនអូយបងមកដល់20,000រៀលអឺអូ my god គួរចង់សោះបងអូហូបងមករាស្រវឹងខ្លាំងមែនដេកបាត់ហើយមែនបានអត់ឃើញមកឡាយអញ្ចឹងថាប្តីខ្ញុំគឺគាត់គេងបែបហ្នឹងជារៀងរាល់ថ្ងៃប្តីខ្ញុំអត់ចេះផឹកស្រាគ្រឿងស្រវឹងជាតិអកលអីទេបងណាដែលប្តីនៅជាម៉ែ24ម៉ោងម៉ែជេជេនីតាមួយអូម៉ែជេនីតាមួយ from Cambodia in Stockholm ស្គាល់អីប្រទេសហ្នឹងហ៎អូហូបើបើអូនកាត់ស្លាបច្រមុះបន្តិចមិនដឹងស្អាតប៉ុណ្ណាទេបងបាច់ចាក់មនោគមខ្ញុំវិញអត់កាត់ទេគឺខ្ញុំឆ្លាញ់ច្រមុះខ្ញុំបែបហ្នឹងបងរ៉ាដាឈ្មោះអីបងចតាបងរ៉ាដាឈ្មោះអីបងបងឈ្មោះអឺចាសុចិតាឈួងស៊ីខ្ញុំឈ្មោះសុចិតាឈួងស៊ីធ្វើម្ហូបអាហារយោ guy look so beautiful ថ្ងៃនេះអត់ឃើញអូនហូបថ្ងៃនេះខ្ញុំអូនបងហើយខ្ញុំបុកលហុងសាគីឡបងគូឆ្ងាញ់ខ្លាំងមែនខកនេះតាម៉ាទេណាដប់ទេណាដប់ទេចិត្តដែរអាយយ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 អូយស្មាគ្នាអូយអូអត់ទេធ្លាក់មកវិញចាំថតទុកទៅខ្ញុំចាំថតទុកអត់ទេខ្ញុំហូបអត់អូសោកជូតនេះអូយអាចទៅធ្វើអញ្ចឹងទេមក54 57អូវិញចិត្តអូយអឺអាចធ្លាក់វិញបណ្ដោយទៅណា54 57 5គុតអូ6គុតអឺអូស្អីនោះអីស្អីនោះ55 52 57 47អឺបបខ្ញុំសុំ200 200កាអឺអឺហើយគេទៅណាចោលខ្ញុំនេះ62 39 57 57 6បាញ់ជូតអីជួយណាមិនត្រូវហើយយកជូតណាអឺ44មើលមើលវាយ៉ាងម៉េចអ69អឺ65 70អឺគិតអីហ្នឹងហើយអញ37នេះតែប៉ុណ្ណឹងទៅថាស្មើគ្នាវាមិនស្មើគ្នា82ម៉ាច់អូម៉ែអូហូស្រឡាញ់របស់ធម្មជាតិនិយាយទៅ Hello ไอ้ฟอนខ្ញុំគាត់ថាចេះអឺយើងពេញចិត្តព្រោះគ្រៀងខ្លួនឯងបងអូហូស្ញាញ់មួយខ្ញុំថតយកទៅបတ်បន្ទប់ទឹកមួយបើថ្ងៃគាត់ថាអញស្ញាញ់អញ្ចឹងហើយថ្ងៃបានម៉ួយនៅក្នុងបន្ទប់ទឹកថ្ងៃអត់បានទេថ្ងៃគួរអញថតរូបបែបស្អាតសង្ហា
អាហ្នឹងបើគេតាក់ទងមកអញមួយថ្ងៃអញថ្ងៃចាអាណាគេយកអញហាហើយតែបាត់នៅបន្ទប់ទឹកទៀតអាណាគេយកអញថ្ងៃចាញ់មកដូចអាចាំលក់អញចាញ់ហ្មងហ្នឹងចង់អញដិតដាមនៅហ្នឹងហ្មងណាចង់ដាក់នៅបន្ទប់ទឹកអីថតរូបឲ្យស្អាតឲ្យសង្ហាមកឲ្យគេចូលបន្ទប់ទឹកមកគេទាក់ទាញអារម្មណ៍ទៅគេចូលទៅផ្អើលអើបើអញចាញ់ហ្នឹងអញ្ចឹងហ្អែងកាត់មើលអាណាយកនេះសុជីតាឈួងស៊ី36ស្អីអញ្ចឹងចកែ36មែនណាគេអូយឈប់ភ្លាមសុជីតាឈួងស៊ីខ្ញុំថាណាបានឈប់ភ្លាមបានអឺ When I go Cambodia can I meet you okay បាយបាយឲ្យមកវិញទេបងជេទៀតមួយចិត្តាមកទៀតឲ្យសស្តប Stop. Welcome back បងជេននេះ to ពិភពបង្កងទឹកភ្នែកហ៎អឺបើផ្ទះយើងអស់អីត្រូវបង្កងទឹកភ្នែកបង្គាទឹកភ្នែកបង្កលហុងបង្កងទឹកភ្នែកបង្គាទឹកភ្នែកបង្កលហុងត្រូវហើយបើយើងចូលចិត្តស៊ីរឿងអស់ហ្នឹងហើយនឹងតែត្រីបុកអស់ហើយតែត្រីខៀវក្រហមខៀវក្រហមខ្ញុំចូលចិត្តមើលបងខ្ញុំចូលចិត្តមើលបងអូខេអូនអូហូផ្លិចថាព្រឹកមិញថាហ្វេនេះផឹកហ្វេទៀតស្នាមចង់គុកលុយផឹកអស់កន្លះកែវបានចេញអញ្ចឹងអត់បានចេញរូបអញ្ចឹងគេលែងហ៊ានចូលបន្ទប់ទឹកបាត់អើចាំបានខាហ្នឹងណាវាសុំរូបអីរូបឲ្យធំត្រូវរូបស្អាតបាតអីមកវាសុំរូបអញ្ចឹងអញ្ចឹងឲ្យយកតែបិទក្នុងបន្ទប់ទឹកគេអាណាចូលបន្ទប់ទឹកហ្នឹងទៀតម៉ែជេនីខ្ញុំឃើញនៅក្រៅហៅអត់ឆ្លើយសោះធម្មតាទេអូយគេឋានៈដល់ទៅជាម៉ែថ្ងៃមកដល់ហៅគេជេនីគេមិនឆ្លើយគេហៅថាម៉ែជេនីម៉ែជេនីមកឆ្លើយNice to meet you from Canada. Oh my god. Hello. ម៉ែស្រឡាញ់ច្រមុះតោទេបងនិយាយតែស្រឡាញ់ច្រមុះបែបអញនឹងខ្ញុំចូលចិត្តមើលឲ្យតែពេលសែតមើលបងហើយបាត់សែតបាត់ភ្លាមបាត់សែតបាត់ភ្លាមសបាត់សែតបាត់ភ្លាមចូលរួមសប្បាយជាមួយអូនផងចែកឈុនណាសាយមកចាឆ្លាក់ចុះឆ្លាក់ហើយឆ្លាក់ឆ្លាក់ដល់ពីពេកហ្មងណាតើអូខេបងប្អូនទាំងអស់គ្នាឥឡូវយើងសូមបិទការ live ក្នុងប៉ុណ្ណឹងណាបងប្អូនទាំងអស់គ្នាដោយសារតែខួរក្បាលខ្ញុំឥឡូវនឹងវាអត់សូវដូចដើមចាប់ឯងមែននេះចង់ទៅវាចុកចកេះចង់ទៅម៉ាសាទៅមុខនេះខ្ញុំចុកចកេះអោមែនចូលឯមុនគិញមុនអត់អត់ទេអត់ទេប៉ុន្តែគាត់ម៉ាសាអូយគាត់ម៉ាសាល្អគេចាក់តសៃណាគេចាក់តសៃគេឆ្កោះចេញមកឡងធូហ្មងឡងធូខ្លួនហ្មងមែនតែអ្នកជាប់តសៃជាប់ស្អីដូចបែងណានេះហ่ะទទួលលេខទូរស័ព្ទនេះអាឡូចាដល់មកហើយបងអើយណាដឹកគាត់អត់ដឹកថ្ងៃហ្នឹងបងស្រឡាញ់បងណាបងឲ្យមើលដល់សារតាគាត់មានការព្រមព្រៀងគាត់ត្រូវទៅអត់ដងខ្ញុំអត់ដឹងថាគាត់មានកាយដែរហើយអីផាន់ដែលឲ្យគាត់មកដឹកគាត់ថាគាត់បានដឹកឯងថ្ងៃហ្នឹងខ្ញុំគុំក៏តាក់តងទៅភ្ញៀវហើយខ្ញុំជាប់ line ហ៎ពេលខ្ញុំ line ចောင်းខ្ញុំតាក់តងទៅភ្ញៀវដើម្បីប្រាប់គាត់ថាថ្ងៃហ្នឹងអីវ៉ាន់ដឹកអត់បានដឹកចេញអញ្ចឹងណាលោកគាត់អត់យកវិញអញ្ចឹងណាបងនងាយបាយមើលឲ្យខ្ញុំលពលឡាយនេះហើយប្អូនខ្ញុំក៏ប្រាប់ថាអ្នកដឹកអត់បានមកដឹកទេថាអញ្ចឹងឲ្យគាត់តាក់តងទៅប្រាប់ភ្ញៀវទៅថាលោកភ្ញៀវគាត់អត់យកវិញអញ្ចឹងទៅយើងស្រួលសេរីវ៉ាន់អញ្ចឹងណាអញ្ចឹងបងឲ្យវ៉ាន់បងស្អែកអដែលបងម៉ោង11គាត់ចេញទៅដឹកចេញបាទ
បាទបាទបាទអឺវិញនឹងហ្វូនអឺមានសរុបហើយនឹងលេបាទបាទបាទបងបាទបាទស្អែកម៉ោង10ហ្នឹងគាត់បាត់អឺយកអីវ៉ាន់ចេញទៅតែទៅដល់ទីតាំងរបស់បងម៉ោងប៉ុន្មានអាហ្នឹងខ្ញុំអត់ដឹងដែរដោយសារតែគាត់ដឹកទៅតាមស្រូនតែគាត់ដឹកទៅអញ្ចឹងណាបងអូបើអញ្ចឹងបងឯងលឿនអីចឹងហ៎បងឯងចូលមុនដោយសារខ្ញុំចេញពីស្ពានជួយយវ៉ាទៅដែរហ្នឹងបាទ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 ចាំមើលស្អែកឡើងក៏សេរីជូនបងរៀងលឿនបន្តិចណាបងណាបាទអរគុណច្រើនបងអរគុណបាទបាទបាទនិយាយទៅភៀវភៀវក៏យកឲ្យបានបងអឺបងជូនជេននេះច្រកប៉ុន្មានអោះបងជេននេះអត់បងជូនអឺឲ្យហាត់ជេននេះស្រកបានគីឡូដឹងការដែលជេននេះនេះតលកោម៉ាំងឥឡូវនេះសល់ម៉ាំង47ពីមុន5ម៉ាំងអត់ទេដោយសារបើសិនជាខ្ញុំនឹងញ៉ាំអានេះទៀតណាបើខ្ញុំបន្តកាប់ញ៉ាំអានេះហើយញ៉ាំអានេះរៀងរាល់ថ្ងៃខ្ញុំនឹងស្រក់ជាងនឹងទៀតតែខ្ញុំអត់ចង់ស្រក់ជាងនឹងទេខ្ញុំចង់បានថេខ្ញុំអត់ញ៉ាំអានេះប៉ុន្តែបើសិនខ្ញុំញ៉ាំច្រើនដូចថ្ងៃហ្នឹងខ្ញុំញ៉ាំអានេះញ៉ាំអានេះពេលយកអានេះខ្ញុំញ៉ាំទៀតតែនេះខ្ញុំសុំអត់ញ៉ាំព្រោះខ្ញុំអត់ចង់ស្រក់ជាងនឹងព្រោះអានេះគឺវាជួយឲ្យយើងទៅបីតែខ្ញុំក៏អញ្ចឹងដែរម៉ែយកឃើញខ្ញុំដកកននៅមុខផ្ទះហើយទៅមុខផ្ទះហើយថ្ងៃគេថាថ្ងៃឆ្លងចូលផ្ទះអញកើតមែនម៉ែយប់ឃើញខ្ញុំដកតោះឥឡូវយើងបិទ live នៅចេះនេះណោះតោះអូខេបងប្អូនទាំងអស់គ្នាអរគុណចំពោះការឆ្លាញ់ហើយនិងការចូលចិត្តមើលប្អូនមិនថាប្អូននិយាយពាក្យអាក្រក់លេងសើចលើសលុះពោះទៀមនៅកន្លែងណាទេអរគុណច្រើនខ្លាំងមែនទែនចំពោះបងប្អូនទាំងអស់គ្នាដែលតែងតែស្ដាប់ខ្ញុំធ្វើឈួតជាជេរឆ្វេងជេរស្ដាប់ហើយក៏អរគុណទៅដល់ពុកម៉ែបងប្អូនដែលគាត់ឆ្លាញ់ចូលចិត្តហើយជួយទិញឲ្យបានខាងប្អូនគឺប្អូនអរគុណខ្លាំងមែនទែនអញ្ចឹងអរគុណច្រើនណាពុកម៉ែបងប្អូនទាំងអស់គ្នាជួបគ្នាពេលវេលាស្អែកយប់នេះឲ្យបាន live ទេដោយសារតែប្អូនមានការនៅខាងក្រៅទៀតហើយអញ្ចឹងlive ស្អែកម៉ោង12ហើយនឹងម៉ោង7យប់ថ្ងៃស្អែកថ្ងៃនេះ live បានតែពេលថ្ងៃនឹងទេអរគុណច្រើន bye bye ចង់បានឲ្យឆាតចូលពេកបានណាបងណា